ានពន្យល់ប្រវត្តិរឿងរ៉ាវព្រះវិជ័យកពុទ្ធគ្រប់អង្គទាំងអស់ក្នុងគម្ពីរសត្តនិបាតព្រះវិជ័យកពុទ្ធគឺមានអធិស្ស្រ័យរបស់ព្រះអង្គនឹងគឺនៅម្នាក់ឯងដោយជាកុយរមះកុយរមះគឺមិនដែលមានពីរមានតែមួយយ៉ាងណាព្រះវិជ័យកពុទ្ធគឺមានអធិស្ស្រ័យត្រាច់ទៅតែមួយអង្គឯងប៉ុន្តែមានការជួបជុំដោយព្រះវិជ័យកពុទ្ធច្រើនអង្គក៏មានដែរដោយរាប់រយអង្គក៏មានរាប់ពាន់អង្គក៏មានក៏ប៉ុន្តែចំពោះការត្រាច់ទៅតែម្នាក់ឯងដោយកុយរមះនេះគឺនៅក្នុងការដែលទ្រង់ស្ដេចយាងចេញចាកអំពីពពួកញាតិមេត្តាបេតាអាមាតឬក៏ញាតសច្សាលោហិតយ៉ាងណាយ៉ាងណាការដែលព្រះអង្គបានជាព្រះវិជ័យកពុទ្ធហើយគឺមិននៅរួមជាមួយពពួកញាតមេត្តាអាមាតអីទេទៅត្រង់ស្ដេចយាងចេញទៅក្នុងទីកន្លែងដែលសមគួរសម្រាប់ព្រះវិជ័យកពុទ្ធច្រើនតែដែនដីក្នុងព្រៃហេមពាន្តណាអញ្ចឹងទៅហើយព្រះវិជ័យកពុទ្ធអង្គខ្លាំងនៅក្នុងវស្សានរដូវតែងតែស្ដេចយាងមកអាស្រ័យនៅក្នុងព្រៃអិសិបតនមិគទេយវ័នចិត្តក្រំពីរណសីហើយអាស្រ័យចង្ហាន់បិណ្ឌបាតរបស់អ្នកដែលមានសទ្ធាបានប្រវារណាបានថ្វាយបានប្រគេនបានដាក់បាតអីចឹងទៅដើម្បីប្រោះសัตว์លោកហ្នឹងចឹងដើម្បីបានបិណ្ឌមិនមែនព្រះវិជ័យកពុទ្ធនឹងអាស្រ័យរស័កតណ្ហាជាប់ជំពាក់នឹងរស់អីបានមករស់ជូររស់ប្រៃអីរស់មហូបអាហារអីទេអស់តមហាហើយព្រះអង្គគង់នៅជាសក្ដិក្នុងទីណាក៏មិនមានសេចក្តីទុកតាមផ្លូវចិត្តខ្វាយខ្វល់រវល់សំដីដល់ទៅបាត់បង់ជីវិតអ្នកណាសំឡឹកគម្រាមកំហែងប្រហារជីវិតសម្លាប់ព្រះអង្គអីយ៉ាងណាក៏ព្រះអង្គអត់មានសេចក្តីទុកតាមផ្លូវចិត្តដែរព្រោះព្រះវិជ័យកពុទ្ធត្រូវបរិនិព្វានដោយគេប្រហារក៏មានណាមិនដោយព្រះសម្មាសម្ពុទ្ធទេព្រះសម្មាសម្ពុទ្ធមិនដែលបរិនិព្វានដោយការព្យាយាមអំពីអ្នកដទៃដើម្បីថានឹងធ្វើបច្ចុប្បន្នព្រះអង្គនឹងឲ្យដាច់ចុះគឺអត់ដែលមានទេដូចជាព្រះពុទ្ធបរមគ្រូនៃយើងនឹងការព្យាយាមរបស់ភិក្ខុទេវទត្តនឹងខ្លាំងក្លាណាស់ណាដើម្បីប្រហារជីវិតព្រះអង្គដើម្បីជានិយាយមកថាដើម្បីធ្វើគុតព្រះអង្គជាយានខ្លាំងខ្លាប៉ុន្តែព្រះអង្គទ្រង់សម្ដែងហើយគ្រប់ព្រះសម្មាសម្ពុទ្ធទាំងអស់មិនដែលព្រះនិព្វានដោយការព្យាយាមរបស់អ្នកដទៃទេ
អ្នកដែលទៅព្យាយាមសម្លាប់ណាមិនបានឡើយព្រះកាយរបស់ព្រះអង្គហ្នឹងបើគេប្រហារដោយគ្រឿងសត្រាវុធមុតយ៉ាងណាគឺមិនអាចដាច់ចេញឈាមហូរមកក្រៅទេព្រមតែពុះពងនៅព្រះលោហិតហើយបើបុគ្គលនោះប្រព្រឹត្តទៅដោយការបទុសរាយគឺត្រូវអនន្តរយកម្មណាព្រមតែធ្វើឲ្យព្រះអង្គនឹងពុះពងនៅព្រះលោហិតដោយចិត្តបទុសរាយនឹងព្រះអង្គជាវិខោអេបត្តអីចឹងប៉ុន្តែអនន្តរយកម្មដែលធ្ងន់ជាងការញ៉ាំងលោហិតប្រពុតឲ្យពុះពងនឹងទៅទៀតគឺការបំបែកសង្ឃទេវតនឹងបានសម្រេចនៅសង្កភេទនឹងការបំបែកសង្ឃណាត្រូវអនន្តរយកម្មនឹងធ្ងន់ជាងគេដូច្នេះចំពោះព្រះវិជ័យកពុទ្ធវិញគឺអាចប្រនិព្វានដោយសារការព្យាយាមរបស់អ្នកដទៃដូចជាអ្នកស្ទាត់ក្របគ្រូនោះលោកគ្រូហ្នឹងគាត់ចេះស្ទាត់ក្របគ្រូហើយគាត់បានរង្វាន់ពីព្រះរាជាដោយសារការប្រកបនឹងឯងត្រឹមត្រូវហើយដល់តែកូនសិស្សដែលចេះតែអន្ទូចអន្ទេអំបលសំរៀននោះដល់តែពេលរៀនចេះចង់សាកលបងមើលមិនទៅសាកនឹងគល់ឈើអាមេឈើស្លឹកឈើឬក៏ជាមួយនឹងអ្វីអ្វីដែលមិនមែនជាសត្វមានជីវិតទេទៅសាកជាមួយនឹងព្រះវិជ័យកពុទ្ធដោយគិតថាសមណៈនេះអត់មានញាតិមិត្តបងប្អូនទេបើសិនជាងាប់ទៅក៏គ្មាននរណាមកចាប់អញមករើរឿងអញមកប្តឹងផ្តល់អីអញណាឃើញតែម្នាក់ឯងម្នាក់ឯងអញ្ចឹងទៅគិតខុសអញ្ចឹងណាអត់គិតអំពីរឿងបាបកម្មដែលកើតឡើងក្នុងសន្តានចិត្តហ្នឹងជាអ្នកចាប់ខ្លួនឯងបោះទៅនរកដូចជាគេចាប់ចោលបានហើយដាក់ពន្ធនាគារធ្វើទរណកម្មយ៉ាងណាបាបកម្មដែលសន្សំក្នុងចំណានៃចិត្តដែលកើតឡើងហ្នឹងគឺកាលណាដល់ពេលវេលាចាប់សត្វលោកបានអាហ្នឹងដូចជាចាប់អ្នកទោសបានអញ្ចឹងយើងកំចាំបាច់ថាយើងធ្វើលួចលាក់អីអញ្ចឹងទៅគ្នាណាដឹងគ្នាណាមកចោតយើងចាប់យើងអីអត់ទេបាបកម្មហ្នឹងគឺថានឹងចាប់យើងក្នុងថ្ងៃណាមួយដូចគេចាប់ចោលចាប់យើងថ្ងៃណាមួយអត់ទម្លាក់ទៅក្នុងនរកហើយធ្វើទរណកម្មនឹងទទួលនៅអកុសលវិបាកក្នុងភពផ្សេងផ្សេងសំគាល់ដល់ភពនោះនោះចឹងយើងគួរខ្លាចអត់ទេគួរខ្លាចបាបណាបាបកម្មហ្នឹងគឺអត់មានយោគជលទេដូចគេចាប់ចោលបានដាក់គុកធ្វើទរណកម្មចឹងយ៉ាងណាគឺថាបាបកម្មហ្នឹងដល់ពេលវេលានឹងចាប់យើងអ្នកធ្វើនឹងឯងដូចចាប់ចោលប៉ុន្តែគាត់ហ្នឹងគាត់មានបានទៅដឹងរឿងបាបរឿងអីគាត់សាកមើលផ្ទាត់ទៅចូលប្រហោងវិជ្ជាព្រះវិជ័យកពុទ្ធម្ខាងឆ្លុះទៅម្ខាងទៀតដោយការហាត់រៀនយ៉ាងស្ទាត់ជំនាញកម្លាំងដៃខ្លាំងហើយត្រង់តែខ្លាំងត្រង់ព្រះវិជ័យកពុទ្ធបរិនិព្វានដីសាបរោះនឹងឯងប្រហាហើយបរោះហ្នឹងត្រូវធ្លាក់នរករួចពីនរកមកកើតជាប្រេត
ហើយត្រូវញួរភ្លើងធ្លាក់ចំក្បាលភោគបែកខ្សែអញ្ចឹងទៅកើតភ្លាមទៀតហើយធ្លាក់មកត្រូវទៀតថ្ងៃមួយថ្ងៃរាប់តែប៉ុនដំដែកភ្លើងធ្លាក់ត្រូវទៅដែលប្រហាព្រះវិជ័យកពុទ្ធតែនេះគ្រាន់តែរៀបរាប់ជុំវិញរឿងព្រះវិជ័យកពុទ្ធខ្លះខ្លះថាព្រះវិជ័យកពុទ្ធមានការបំពេញនៅអភិនិហាហ្នឹងតិចជាងព្រះសម្មាសម្ពុទ្ធទេប៉ុន្តែខ្ពស់ជាងអតិសាវកខ្ពស់ជាងសាវករបស់ព្រះសម្មាសម្ពុទ្ធហ្នឹងហើយក្នុងការបំពេញនៅបណ្ដារណីអភិនិហារបស់ព្រះវិជ័យកពុទ្ធនឹងគឺមានចំនួនតិចជាងព្រះសម្មាសម្ពុទ្ធនឹងយ៉ាងណាគឺព្រះអង្គទ្រង់សម្ដែងចំពោះព្រះអនន្តទេដែលព្រះអត្ថកថាបានយកដល់សម្ដែងក្នុងអត្ថកថាខគ្គវិសានសូត្រអភិនិហានឹងគឺប្រែមកថាគុណជាតិដែលនាំចេញណាឬក៏ថាបុណ្យកុសលដែលនាំចេញមកឲ្យបានសម្រេចនៅគុណដល់ក្រៃលែងមកពីអភិនិហើយនឹងហរណៈហរៈប្រធាននាំចេញនៅគុណដ៏ក្រៃលែងគឺថាការបំពេញនៅអភិនិហាហ្នឹងគឺការបំពេញនៅបុណ្យកុសលហ្នឹងតែនាំឲ្យបានសម្រេចនៅគុណដ៏ក្រៃលែងដូចជាការបានសម្រេចជាព្រះសម្មាសម្ពុទ្ធបាននៅសัพញុតញ្ញានឬក៏បានជាព្រះវិជ័យកពុទ្ធដោយអាស្រ័យបច្ចេកពោធិញ្ញាណព្រះតែជាកពុទ្ធដែលបានប្រាស់គឺបានដោយចំពោះខ្លួនព្រះអង្គណាបានដោយចំពោះខ្លួនព្រះអង្គដោយតូនអ្នកសួរនេះថាម៉េចក៏ព្រះវិជ័យកពុទ្ធហ្នឹងប្រោសសត្វលោកមិនបានគឺមិនដូចជាព្រះសម្មាសម្ពុទ្ធទេព្រះវិជ័យកពុទ្ធប្រាស់ដឹងចំពោះខ្លួនព្រះអង្គអញ្ចឹងបានមានឈ្មោះថាបច្ចេកៈណាបច្ចេកៈហ្នឹងមកអំពីបតិហើយនឹងឯកៈគឺថាឯកៈវាមួយណាចឹងមួយគឺមួយអង្គឯងណាបតិថាចំពោះមួយអង្គឯងគឺថាត្រាស់ដឹងចំពោះមួយអង្គឯងដោយចិត្តឯងថាមិនអាចញ៉ាំអ្នកដតីឲ្យត្រាស់ដឹងនៅលោកកតរៈធัวបានទេព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាព្រះវិជ័យកពុទ្ធនឹងមិនអាចលើកយកលោកកតរៈធัวមកសម្ដែងបានទេលើកយកលោកកតរៈធัวមកសម្ដែងដើម្បីឲ្យអ្នកស្ដាប់នឹងត្រាស់ដឹងនៅលោកកតរៈធัวនឹងគឺអត់បានប៉ុន្តែព្រះវិជ័យកពុទ្ធបានសម្រេចណាលោកកតរៈធัวណាហ្នឹងបាននៅលោកកតរៈធัวប៉ុន្តែ
ព្រះសម្មាសម្ពុទ្ធអង្គឧបមាថាដូចជាមនុស្សគួរយល់សពយល់សពឃើញស្អីណាស់ណីក្រោយប៉ុន្តែអត់និយាយប្រាប់គេកើតមកពីគួរអាហ្នឹងឧទាហរណ៍ទេណាតែព្រះវិជ័យកពុទ្ធមិនមែនគួរទេប៉ុន្តែព្រះអង្គខ្វះនៅបញ្ញាញាតមួយដើម្បីលើកយកនៅលោកត្រៈធោមកសម្ដែងហ្នឹងមកពីការកសាងបារមីហ្នឹងគឺបានប្រាស់ជាព្រះវិជ័យកពុទ្ធហ្នឹងមានរយៈពេលតិចជាងព្រះសម្មាសម្ពុទ្ធដូច្នេះគឺព្រះវិជ័យកពុទ្ធអាចដើម្បីដឹកនាំអ្នកដតីឲ្យបួសបានដែរអាចដើម្បីសម្ដែងឲ្យអ្នកដតីនឹងរក្សានៅអភិសមាចាឲ្យអ្នកនឹងឯងដកខាត់សម្អាតចិត្តឲ្យបានល្អហើយអាចដឹកនាំអ្នកដតីនឹងឲ្យរក្សាអបោសបានព្រះវិជ័យកពុទ្ធអាចដឹកនាំគេបានហើយទាំងអ្នកដែលធ្វើតាមព្រះវិជ័យកពុទ្ធនឹងឯងទីបំផុតអាចត្រាស់ដឹងជាព្រះវិជ័យកពុទ្ធប៉ុន្តែដែលត្រាស់ដឹងនោះគឺត្រាស់ដឹងដោយខ្លួនឯងត្រង់តែថាត្រូវព្រះវិជ័យកពុទ្ធដតីនឹងដឹកនាំឲ្យបព្វជិយឬសម្ដែងដោយការប្រព្រឹត្តល្អនៅក្នុងអភិសមាចាអីចឹងទៅហើយមានការសម្ដែងនៅធัวអាចឹងដែរមានការសម្ដែងដែរបញ្ជលពីទុះរបស់កាមអីចឹងទៅណាហ្នឹងហើយដឹកនាំឲ្យគេរក្សាអបោសិតដោយគ្រាន់តែអធិដ្ឋានដល់ថ្ងៃនេះជាថ្ងៃអបោសិតហើយក៏រក្សាទៅណាដើម្បីជាការដកសម្អាតចិត្តហ្នឹងគឺអាចមានអញ្ចឹងណាមានអញ្ចឹងដូចជានៅក្នុងអត្ថកថារតនសូត្រដែលសម្ដែងអំពីព្រះសម្មាសម្ពុទ្ធបរមគ្រូព្រះអង្គទ្រង់ស្ដេចយាងទីក្រុងរាជគ្រឹះទៅកាន់ក្រុងវេសាឡីគឺមានការបូជាព្រះអង្គនឹងច្រើនក្រៃលែងច្រើនណាស់បូជាតាមដំណើរផ្លូវទឹកហ្នឹងពពួកសត្វនេះអីអីហ្នឹងបាននិមិត្តជាផ្កាឈូកអីថ្វាយព្រះអង្គហើយមនុស្សក្រុមបបាទិនពិសាហ្នឹងក៏បូជាព្រះអង្គសម្បើមកក្នុងដំណើរដែលព្រះអង្គទ្រង់ស្ដេចយាងអំពីវត្តវេលវត្តមកកាន់កំពង់ទឹកហ្នឹងគឺបូជាព្រះអង្គច្រើនមែនទែនហើយតាមដំណើរផ្លូវទៅហ្នឹងមួយអន្លើដោយភិក្ខុសង្ឃប្រមាណជា500អង្គហ្នឹងព្រះអង្គក៏ទ្រង់និមិត្តណាទ្រង់និមិត្តជាសំពៅណាជាសំពៅជាទូកនឹងច្រើនរាប់រយទៀតដោយពុទ្ធនិមិត្តព្រមទាំងភិក្ខុសង្ឃ500អង្គហ្នឹងឯងគឺបើតាមអ្នកខ្ញុំកណាឆ្លាប់បានមើលនៅក្នុងកម្ពីវគ្គជីរៈដីកានោះថាព្រះអង្គនិមិត្តព្រះសម្មាសម្ពុទ្ធ499អង្គទេណាហើយនៅក្នុងសំពៅឬទូកដែលត្រូវទៅហ្នឹងគឺមានព្រះសង្ឃទៅជាមួយ
500អង្គចឹងណាមតុមតុហ្នឹងទៅស្ដេចជាងទៅកាន់ក្រុងវេសាល័យគ្រាដំបូងនោះដើម្បីរំងាប់នៅភី3ប្រការនោះប៉ុន្តែការធ្វើសក្ការៈគោរពបូជាថ្វាយព្រះសម្មាសម្ពុទ្ធក្នុងពេលនឹងគឺច្រើនសន្ធឹកសន្ធាប់នោះមិនមែនដោយពុទ្ធានុភាពទេដូចជាការឈូកដកតាមផ្លូវហើយហំដំណើរផ្លូវរបស់ព្រះអង្គហើយសក្ការៈទាំងឡាយផ្សេងៗទៀតឡើងអំពីកំពង់ចូលទៅកាន់នគរវេសាល័យនឹងក៏ទទួលនៃសក្ការៈគោរពបូជាសន្ធឹកសន្ធាប់មែនទែនទៀតដោយសារអីដោយសារការដែលព្រះអង្គបានបំពេញបុណ្យតល់ខ្លួនព្រះអង្គមកនឹងគឺក្នុងជាតិមុនហ្នឹងព្រះអង្គជាព្រាហ្មណ៍ព្រះអង្គជាព្រាហ្មណ៍សង្ឃព្រាហ្មណ៍ហើយមានកូននោះឈ្មោះសុសិមៈកូនហ្នឹងដែលសុំប្របីតាគឺព្រះពោធិសត្វហ្នឹងទៅរៀនដល់ពេលទៅរៀនអញ្ចឹងទៅរៀនឆាប់ចេះដល់រៀនឆាប់ចេះអស់អញ្ចឹងទៅមករៀនឆាប់ចេះអស់អញ្ចឹងទៅចេះតែសួររកគ្រូទៀតទៅបានគេចង្អើទៅព្រះវិជ័យកពុទ្ធណាដល់ទៅសុំរៀនទៅព្រះវិជ័យកពុទ្ធព្រះវិជ័យកពុទ្ធក៏ឲ្យបួសឲ្យបព្វជិជាឲ្យរៀនអភិសមាចារអីចឹងតាមដូចតែព្រះអង្គទ្រង់សម្ដែងរៀនរួចទៅហើយក៏បានជាព្រះវិជ័យកពុទ្ធណាប៉ុន្តែបាននេះគឺត្រាស់ដឹងដោយខ្លួនឯងព្រោះព្រះវិជ័យកពុទ្ធមិនអាចលើកយកលោកុត្តរធម៌មកសម្ដែងដឹកនាំអ្នកដតីឲ្យបាននៅលោកុត្តរធម៌ទេហើយដល់អ្នកស្រុកនឹងរៀបចំដូចជាព្រះសរីរៈហើយយកធាតុតម្កល់ក្នុងបច្ច័យដីហ្នឹងបីដានឹកកូនណាបាត់តំណែងកូនក៏ធ្វើដំណើរទៅសួររកកូនណាដឹងថាកូនហ្នឹងបរិនិព្វានបរិនិព្វានហើយអញ្ចឹងក៏បានសម្អាតនៅប្រជាដីដែលអ្នកស្រុកធ្វើឲ្យស្រាច់នឹងធ្វើជុំវិញប្រជាដីនឹងឲ្យរៀបស្មើល្អហើយមានចងពីដានទៅដោយកម្រងការផ្សេងផ្សេងហើយសម្អាតទីកន្លែងនឹងដាំការដាំអីទៀតធ្វើដីឲ្យរៀបស្មើចាក់ស្បាត់ចាក់អីណាសម្អាតដូចជាព្រះចេចព្រះពុទ្ធនឹងឯងសំដីជាកូនមែនប៉ុន្តែដោយចំពោះជ្រះថ្លានឹងគុណព្រះបិជ័យកពុទ្ធនឹងតំណឹងដែលព្រះអង្គទ្រង់សំដែងជាដករបស់ព្រះអង្គប្រវត្តិរបស់ព្រះអង្គនឹងដែលនាំឲ្យព្រះអង្គនឹងដែលបានប្រាស់ជាព្រះសម្មាសម្ពុទ្ធនឹងត្រូវមនុស្សនិងអមនុស្សនឹងបូជាព្រះអង្គមែនទែនក្នុងដំណើរទៅទ្រង់ស្ដេចយាងអំពីក្រុងរាជគ្រឹះទៅក្រុងវេសាល័យនោះគឺបូជាអស្ចារ្យមែនទែននៅក្នុងអដ្ឋកថារតនសូត្រនោះនឹងបានយើងគោរពមាតាបិតាសំដីគ្រាន់តែថាគាត់បានអនិច្ចកម្មទៅហើយស្លាប់ទៅហើយយើងកសាងដូចជាទីកន្លែងចែកដីក្នុងការដែលយើងគោរពគុណមាតាបិតាសូម្បីតែគាត់អនិច្ចកម្មទៅហើយមិនចាំបាច់និយាយដល់ថាព្រះរស់ហើយមាតាបិតានៅមានជីវិតទេតែគាត់អនិច្ចកម្មទៅហើយមិនដឹងមិនឃើញមិនឮកូនប្រុសស្រីធ្វើអីខ្លះណា
ប៉ុន្តែកុសលចិត្តបាបតៈគឺការកើតឡើងនៃកុសលចិត្តដូចជាការថែតំចែកដីឲ្យបានស្អាតល្អចឹងទៅហើយដាំផ្កាមានពណ៌ស្អាតគឺក៏មានក្លិនក្រអូបហើយសម្អាតជុំវិញព្រះចែកដីហ្នឹងក៏មកស្មោកប្រោកក៏មកទៅខ្វែកក្វក់ឧស្សាហ៍លាបថ្នាំដែលចាស់ត្រុតត្រោមអីទៅឧស្សាហ៍ជួសជុលអីហ្នឹងគឺទឹកចិត្តប្រព្រឹត្តទៅដោយនឹករលឹកឃើញគុណមេត្តាបិតាដែលកាលដែលគាត់បង្កើតយើងមកហ្នឹងចិញ្ចឹមយើងយ៉ាងណាយ៉ាងណាការនឹកឃើញដល់គុណនេះឯងគឺជាបុណ្យកុសលមិនតិចទេហើយថែមទាំងបានគោរពបូជាចំពោះមេត្តាបិតាដែលទុកស្មើជាព្រះអរហន្តទីជាព្រះអរហន្តរបស់កូនប្រុសស្រីនឹងព្រះតេជគពុទ្ធគឺដែលបានប្រតិភិនទៅព្រះបរមពុរិស័ទធ្វើនៅការបូជានឹងគឺគោរពដល់គុណព្រះតេជគពុទ្ធនឹងសម្រេចបានជាបណ្ឌជាកុសលច្រើនហើយព្រះអង្គបានត្រាស់បានទទួលនៅអនុភាពនៃបុណ្យដែលព្រះអង្គបានបំពេញហើយចឹងកូនប្រុសស្រីដែលប្រាថ្នានៅបុណ្យកុសលប្រាថ្នានៅសេចក្តីសុខក្នុងភពដើម្បីជាឧបករណ៍ជាឧបការៈក្នុងការបំពេញនៅបុណ្យកុសលឲ្យបានដល់ព្រះនិព្វាននោះគឺថាការគោរពដឹងគុណមេត្តាបិតានេះឯងហើយដែលអាចដើម្បីបានជាបច្ច័យនាំឲ្យមានបដិសន្ធិក្នុងសុគតិភពក្តីឬកើតក្នុងសុគតិភពហើយអាចដើម្បីមាននៅឧបករណ៍សម្រាប់រស់ស្រួលនិងអាចដើម្បីធ្វើទានរក្សាសិលស្ដាប់ធម៌ស្ដាប់អានតទៅទៀតបានបន្ទាប់មានឧបការៈបើតាមព្រះអភិធម្មសម្ដែងថាបន្ទដែលបានធ្វើហើយនឹងជាកម្មបច្ច័យផងជាបកតោបនិស្សយបច្ច័យផងជាកម្មបច្ច័យនឹងគឺនាំឲ្យមានកុសលវិបាកគឺមានវិបាកជាសុខមានវិបាកជាសុខតាំងតែពីបរិសន្ធិទៅហើយជាឧបនិស្សយបច្ច័យនោះគឺទំនុកបំរុងសន្តានចិត្តនឹងឯងឲ្យចម្រើនដោយកុសលធម៌នោះកុសលធម៌ដែលឆ្លាប់សន្សំហើយគឺជាប់ក្នុងសន្តានចិត្តនោះឯងក៏បានជាបច្ច័យបានជាបច្ច័យញ៉ាំងកុសលធម៌នឹងឯងដែលធ្លាប់កើតហើយនឹងឲ្យរឹងរឹតតែចម្រើនតទៅទៀតនឹងអំណាចនៃបុណ្យដែលបានបំពេញហើយនោះគណាអញ្ចឹងគឺនេះគ្រាន់តែដកស្រង់រឿងរ៉ាវសង្ខេបបន្តិចបន្តួចបញ្ជាក់ថាព្រះតេជគពុទ្ធនឹងអាចណែនាំអ្នកដទៃឲ្យបួសនឹងឲ្យមានការប្រព្រឹត្តបរិបត្តិល្អជីវិតបរិបត្តិដល់ប្រពៃប៉ុន្តែមិនអាចលើកយកលោកុត្តរៈគួរមកសម្ដែងឲ្យអ្នកដទៃនឹងបានប្រាស់ដឹងបានសម្រេចទេនឹងសម័យកាលនៃព្រះតេជគពុទ្ធគឺមិនមានព្រះសម្មាសម្ពុទ្ធប្រាស់ដឹងបានទេកាលនៃព្រះសម្មាសម្ពុទ្ធគឺចាប់តាំងតែពីព្រះអង្គបដិសន្ធិក្នុងប្រគរនៃប្រវរមេដាក្នុងបច្ឆិមជាតិក្នុងជាតិចុងក្រោយទៅទល់គ្នានឹងឃ្លាតបរិនិព្វានអានឹងគឺកាលនៃព្រះសម្មាសម្ពុទ្ធហ្នឹងហើយផុតពីនឹងទៅ
អាចជាកាលនៃព្រះបច្ចេកពុទ្ធបានណាហ្នឹងព្រះសម្មាសម្ពុទ្ធទៀតព្រះអង្គបំពេញនៅអភិនិហាច្រើនណាស់ហើយដូចជាព្រះសម្មាសម្ពុទ្ធដែលជាបញ្ញាធិកត្រាស់ទៅដោយបញ្ញាព្រះសម្មាសម្ពុទ្ធដែលជាសទ្ធាធិកត្រាស់ទៅដោយសទ្ធាព្រះសម្មាសម្ពុទ្ធដែលជាវីរិយធិកត្រាស់ទៅដោយក្តីជាហ៊ានកសាងក្នុងរយៈពេលយូរខុសគ្នាប៉ុន្តែទោះជាឆាប់យ៉ាងណាក៏នៅតែយូរជាព្រះបច្ចេកពុទ្ធដែរព្រះសម្មាសម្ពុទ្ធដែលជាបញ្ញាធិកគឺមិនមែនអត់សទ្ធាអត់វីរិយៈទេប៉ុន្តែបញ្ញាច្រើនបញ្ញាក្រាស់សទ្ធាហ្នឹងក៏មានតិចចឹងទៅឯចំណែកក្រាស់ទៅដោយសទ្ធាឬសទ្ធាធឹកហ្នឹងគឺច្រើនទៅដោយសទ្ធាប៉ុន្តែបញ្ញាកណ្ដាលមិនមែនបញ្ញាតិចទេណាក្រាស់ទៅដោយសទ្ធាតែបញ្ញាកណ្ដាលហ្នឹងគឺសទ្ធាធឹកហើយបើក្រាស់ទៅដោយក្តីជាយាមច្រើនទៅដោយក្តីជាយាមវិរិយធឹកគឺសទ្ធានិងបញ្ញាតិចមិនមែនកណ្ដាលទេគឺក្រោមកណ្ដាលមកតិចប៉ុន្តែក្រាស់ខ្លាំងច្រើនទៅដោយក្តីជាយាមហើយដែលក្រាស់ទៅដោយក្តីជាយាមនឹងយូរជាងគេយូរជាងក្រាស់ទៅដោយសទ្ធានឹងទៅទៀតហើយដែលឆាប់ជាងគេគឺក្រាស់ទៅដោយបញ្ញាប៉ុន្តែគឺយ៉ាងតិចបំផុតចាប់តាំងអំពីព្រះសម្មាសម្ពុទ្ធជាកមក4អសង្ខ័យ100,000មហាកัป4អសង្ខ័យ4អសង្ខ័យថែមដីហើយថែម100,000ថែមដីទៀតអានឹងគឺអត់មានតិចជាងនឹងទេនឹងគ្រាន់តែចាប់អំពីព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ជាកមកទេទាំងណាប៉ុន្តែមុននឹងគ្រាន់តែនឹកក្នុងចិត្តថាអញចង់បានជាប្រពុតណាធ្វើបន់អីអីនឹកប្រាថ្នាក្នុងចិត្តដែរអត់ស្គាល់ចេញវាចាផងតែនឹកប្រាថ្នាក្នុងចិត្តគ្រាន់តែនឹកប្រាថ្នាក្នុងចិត្តហ្នឹង7អសង្ខ័យថែមដីហ្នឹងគឺដែលក្រាស់ដោយបញ្ញាផងណាហ្នឹងក្រាស់ទៅដោយបញ្ញាផងបើក្រាស់ទៅដោយសទ្ធាគ្រាន់តែនឹកក្នុងចិត្តហ្នឹងគ្រាន់តែនឹកក្នុងចិត្តហ្នឹង7អសង្ខ័យ2ដងហ្នឹងត្រាស់ទៅដោយសទ្ធាបញ្ញាកណ្ដាលដែរ4ដណ្ដប់14អសង្ខ័យផែនដីហើយបើត្រាស់ទៅដោយសក្តីជាយាប14 2ដង28អសង្ខ័យហើយមួយអសង្ខ័យហ្នឹងមួយអសង្ខ័យច្រើនប៉ុណ្ណាហើយមិនមែនមួយអសង្ខ័យជាតិទេណាមួយអសង្ខ័យផែនដីហ្នឹងហើយតម្រាំដល់តែចេញវាចាថាការដែលបំពេញបន់កសលនេះគឺសំប្រឆ្លាយបានជាប្រពុតនោះណាហ្នឹងគាត់តែចេញវាចាហ្នឹងមិនទាន់ដែលបានជួបព្រះសម្មាសម្ពុទ្ធអង្គណាព្រះអង្គដើម្បីនឹងជាកឲ្យទៅជានិយតពោធិសត្វថាព្រះអង្គនឹងទៀងតែបានត្រាស់គឺមិនតាន់បានជួបទេណា
្នុងរយៈកាលហ្នឹងព្រះអង្គដែលក្រាស់ទៅដោយបញ្ញាក្រំតែចេញវាចាហ្នឹង5-4អសង្ខៃរួមទៅជា16នៅក្នុងចិត្ត7ចេញវាចា9នឹងបានចាប់អំពីប្រពុតជាកមកដោយជាប្រពុតបរមគ្រូក្នុងកំណើតជាសមេតតបោះនឹងប្រពុតទីបង្កព្យាក4អសង្ខៃ100,000កាប់ទៀតរួមទៅ20រួមទៅ20អសង្ខៃ100,000កាប់នឹងក្រាស់ទៅដោយបញ្ញាហើយបើក្រាស់ទៅដោយសទ្ធានឹកក្នុងចិត្ត4ទាំង10នៅក្នុងចិត្ត14ចេញវាចានោះ9ពីរដង18ហ្នឹងគ្រាន់តែចេញវាចា14និង18ប្រហែល14 18 33ទេណាណា33មែនទេ32ហ្នឹង32ហ្នឹង32បានចាប់អំពីប្រពុតជាកលមក8អសង្ខ័យ100,000កាប់រឿងអសង្ខ័យនឹងគុណជាទីរួមទៅគឺថា40អសង្ខ័យ100,000កាប់នឹងដែលក្រាស់ទៅដោយសទ្ធាហើយបើក្រាស់ទៅដោយវិរិយៈ80អសង្ខ័យ100,000កាប់ដែលក្រាស់ទៅដោយវិរិយៈគ្រាន់តែនឹកក្នុងចិត្តណាទៀតតែនឹកក្នុងចិត្តនឹងក្រណែនៅក្នុងចិត្ត14 2ដង28ក្រណែនៅក្នុងចិត្ត28អសង្ខ័យ7ទៅ2ដង14 2ដង28ហ្នឹងហើយដល់ទៅចេញវាចាដល់ចេញវាចា18 2ដង36ដើម្បីឲ្យបានជាប្រពុតហើយចាប់ពីប្រពុតជាកមក16អសង្ខ័យមកសែនកាប់ទៀតនឹងហើយក៏ប៉ុន្តែចំពោះព្រះបច្ចេកពុទ្ធព្រះបច្ចេកពុទ្ធប្រាំ2អសង្ខ័យ100,000កាប់ព្រះបច្ចេកពុទ្ធមានចំនួនតិចប៉ុណ្ណឹងដូច្នេះទៅមិនអាចមាននៅតសពលញ្ញានមាននៅសពញ្ញត្តិញាណមាននៅអនាវរណញ្ញាណដូចជាព្រះសម្មាសម្ពុទ្ធទេអញ្ចឹងគឺក្នុងការប្រោសសัตว์អីហ្នឹងមិនអាចដើម្បីឲ្យអ្នកដទៃបានសម្រេចនៅលោកបត្រៈភួទេក្រំតណែនាំឬដឹកនាំអ្នកដទៃនោះនោះដើម្បីឆ្កោះបំផាំងឧបនិស្ស័យនៃបកុលដតីដែលមានស្រាប់ហើយនឹងឯងឲ្យបំពេញទៅជាបាបឲ្យបានត្រាស់ជាព្រះបច្ចេកពុទ្ធដោយខ្លួនឯងតែប៉ុណ្ណឹងព្រះសម្មាសម្ពុទ្ធព្រះអង្គដែលបានទទួលការព្យាករអំពីព្រះសម្មាសម្ពុទ្ធថានឹងបានជាព្រះសម្មាសម្ពុទ្ធបានប្រាស់ដឹងក្នុងរយៈកាល4អសង្ខ័យ100,000កាប់ទៀតក្តីឬក៏8អសង្ខ័យ100,000កាប់ទៀតក្តីឬដល់16អសង្ខ័យ100,000កាប់ទៀតក្តីហ្នឹងគឺបកគលហ្នឹងគឺទាល់តែដល់ព្រមទៅដោយមូលបនិធានតាមមានមូលបនិធានគឺ
គឺឫសគល់នៃសេចក្តីប្រាថ្នាហ្នឹងមាន8ប្រការចាំបាច់អត់មានខ្វះអីមួយបានទេបនិធានហ្នឹងគឺការតាំងទុកក្នុងចិត្តនៅសេចក្តីសម្រេចនៅសេចក្តីប្រាថ្នាអ្វីមួយឲ្យបានសម្រេចហៅថាបនិធានណាបនិធានឬប្រនិធានមូលគឺថាឫសគល់មាន8ប្រការដូចជាព្រះបរមពុទ្ធិស័តក្នុងកំណើតជាសមេតបោះមូលទី1គឺមានកំណើតជាមនុស្សក្រៅពីមនុស្សអត់បានទេទេវតាបែនប្រព្រំអីអត់បានទេគឺត្រូវតែមានកំណើតជាមនុស្សនឹងមូលទី1ជាមនុស្សទី2គឺដល់ព្រមទៅដោយភេទគឺថាជាមនុស្សហើយជាបរោះក្រៅពីបរោះអត់បានទេស្ត្រីស្ទើយអីអត់បានទេណាទី2ហ្នឹងគឺត្រូវតែជាបរោះណាទី3គឺដល់ព្រមទៅដោយហេតុដោយសេចក្តីថាមានឧបនិស្ស័យនៃព្រះអរហន្តក្នុងជាតិហ្នឹងណាក្នុងជាតិហ្នឹងបើសិនជាមិនប្រាថ្នាឲ្យបានជាប្រពុតទេគឺអាចបានសម្រេចជាព្រះអរហន្តជាព្រះអរហន្តក្នុងជាតិនឹងបានមានសាវកបារមីញាណគឺញាណដើម្បីជាសាវករបស់ប្រពុតហ្នឹងគឺអាចជាព្រះអរហន្តបានប៉ុន្តែដោយអំណាចថាមិនត្រូវការជាសាវករបស់ប្រពុតក្នុងជាតិហ្នឹងគឺត្រូវការដើម្បីឲ្យបានជាប្រពុតនឹងគឺថាឈ្មោះថាជាបុគ្គលនឹងឯងដល់ព្រមដោយហេតុគឺមានឧបនិស្ស័យគួរសម្រេចបាននៅព្រះអរហន្តអានឹងទី3ទី4គឺបានជួបនៅព្រះសម្មាសម្ពុទ្ធបានជួបព្រះអង្គហើយទៅព្រះសម្មាសម្ពុទ្ធព្រះអង្គជាកោនឹងគឺតលទៅជួបព្រះអង្គនឹងឯងហើយមិនអាចគ្រាន់តែជួបអ្នកដតីបានទេគឺតែតែជួបព្រះសម្មាសម្ពុទ្ធទី5គឺបព្វជិលគឺថាគឺជាអ្នកបួសទៀតអត់មាននៅគ្រប់គ្រងផ្ទះទេអាអ្នកបួសនោះសំដីបួសជាតបោះក៏ដោយប៉ុន្តែជាអ្នកជឿកម្មនិងផលបាបរបស់កម្មជាកម្មវេទីជាកិរិយាវេទីសំដីជាតបោះក៏ដោយឲ្យតែថាជាអ្នកបួសមិនមែនជាអ្នកនៅគ្រប់គ្រងផ្ទះទី6ហ្នឹងដល់ព្រមទៅដោយគុណបួសហើយហ្នឹងគឺត្រូវបានសម្រេចឈានទៀតបានអភិញ្ញា5វាអាសវៈធយវិជាព្រោះនៅជាបឋមជនណាបានអភិញ្ញា5ហើយបានសមាបត្តិ8ទៀតនឹងដល់ព្រមទៅដោយគុណទី6ហ្នឹងហើយទី7អភិការៈនេះគឺកិច្ចការងារដល់ក្រៃលែងបានដល់បរិច្ចាគៈការបរិច្ចាគបរិច្ចាគនៅវត្ថុស្អីមួយដូចជាជីវិតអញ្ចឹងដូចជាព្រះសមេតបោះបរមពុរិស័ទទៅទៀតគឺព្រះអង្គទ្រង់ក្រាបទៅលើភក់ណាទៅលើភក់ហើយបាននិមន្តព្រះសម្មាសម្ពុទ្ធនិងសាវកនឹងឲ្យជន់ព្រះអង្គឲ្យជន់លើខ្លួនព្រះអង្គណាអានឹងគឺថាជាការបរិច្ចាគដល់ក្រៃលែងសំដីថាត្រូវស្លាប់
ត្រូវបាត់បង់ជីវិតក៏មិនស្ដាយហ្នឹងគឺនៅក្នុងអធិការៈហ្នឹងហើយបានទី8នោះគឺឆន្ទតាគឺថាជាការពេញចិត្តទាំងពេញចិត្តដើម្បីនឹងឲ្យបាននៅសัพញ្ញត្តញ្ញាណហ្នឹងគឺពេញចិត្តខ្លាំងខ្លាណាណាព្រះសម្មាសម្ពុទ្ធសម្ដែងថាសូមបីមានអ្នកដតីថាអ្នកឯងត្រូវឆេះក្នុងនរក4អសង្ខៃ100000កັບរួចទៅបានប្រាស់ជាពុទ្ធក៏ព្រមដែរព្រមឆេះក្នុងនរក4អសង្ខៃ100000កັບហើយបានប្រាស់ជាពុទ្ធនឹងព្រមពេញចិត្តក្នុងសัพញ្ញត្តញ្ញាណហ្នឹងដល់តែប៉ុណ្ណឹងម្ល៉េះហើយអត់ឃើញថាសេចក្តីទុកនឹងគួរឲ្យខ្លាចក្នុងដំណើររបស់ព្រះអង្គស្វែងរកពោធិញ្ញាណបើសិនជាព្រះអង្គខ្លាចទុកនឹងគឺព្រះអង្គត្រូវបានជាព្រះអរហន្តជាសាវករបស់ព្រះពុទ្ធបរិនិព្វានណាតែនេះអត់ខ្លាចទុកណាមកពីអីមកពីព្រះអង្គមានបតីករុណាពេកករុណាប្រមាណមិនបានមិនមែនថាព្រះអង្គនឹងឃើញថាទុកនឹងជាគុណអីទេអាចទោសពិតប្រកបហើយប៉ុន្តែព្រះអង្គមិនបានគិតភ័យខ្លាចទុកផ្ទាល់ខ្លួនព្រះអង្គមួយព្រះអង្គទេតែព្រះអង្គគិតដល់ទុករបស់សត្វលោកច្រើនក្នុងត្រៃភពនេះគឺវិលវល់នៅក្នុងសេចក្តីទុកសម្បីដល់អរូបភពហើយក៏មិនរួចផុតចាកទុកត្រូវវិលត្រឡប់ចុះមកហើយក្នុងភពផ្សេងផ្សេងព្រះអង្គមានទេយ្យករណាអាណិតសត្វលោកដែលមានទុកហ្នឹងដូច្នេះព្រះអង្គមិនខ្លាចទុកដល់ខ្លួនព្រះអង្គទេដូចជាមេដាដេដាយើងអីអញ្ចឹងគឺគាត់អាណិតកូនមិនចង់ឲ្យកូនមានសេចក្តីទុក្ខលំបាកដោយករណារបស់គាត់គាត់មិនខ្លាចទុក្ខលំបាកខ្លួនគាត់ទេខំប្រឹងធ្វើកិច្ចការងារខំប្រឹងចិញ្ចឹមកូនប្រុសស្រីគាត់មិនខ្លាចសេចក្តីទុក្ខលំបាកនឿយហត់ខ្លួនគាត់ទេឲ្យតែកូននឹងបានសុខអាហ្នឹងគ្រាន់តែមេដាដេដាយើងផងចុះតម្រង់ដល់ទៅព្រះបរមពុរិស័ទដែលត្រូវការនឹងត្រូវការនៅរបស់ដែលលើសគ្មានអ្វីប្រៀបផ្ទឹមបានគឺសัพញុតញ្ញាណណាទៀតណាហ្នឹងគណាហ្នឹងគឺសេចក្តីពេញចិត្តរបស់ព្រះអង្គដើម្បីថាឲ្យបានប្រាស់ជាប្រពុតហ្នឹងគឺមិនខ្លាចសេចក្តីទុកសំដីថាពេញផែនដីហ្នឹងត្រូវលុយដុំល្ងើកភ្លើងក៏ហ៊ានដែរអត់មានខ្លាចឆ្ដៅទេឬពេញផែនដីហ្នឹងគឺសត្វតែជំរំក៏សក់ចិត្តតែលុយដែរហ្នឹងគឺព្រះអង្គទ្រង់សម្ដែងអំពីមូលបនិធាន8ប្រការនេះឯងតើតែមានប៉ុណ្ណឹងព្រះសម្មាសម្ពុទ្ធទ្រង់ជ្រាបច្បាស់ថាមានគ្រប់ប៉ុណ្ណឹងហ្នឹងទៅព្រះអង្គទ្រង់ជាតថាត្រូវបានប្រាស់ជាព្រះសម្មាសម្ពុទ្ធទៅតាមបញ្ញាធឹកសទ្ធាធឹកឬវិរិយធឹកហ្នឹងហើយពុទ្ធភូមិណាគឺមាន4ប្រការព្រះអង្គពោពេញទៅដោយឧស្សាហៈគឺការជាយាមអមគ្គគឺពោពេញទៅដោយបញ្ញាអវត្ថានៈគឺការអធិដ្ឋានហើយនឹងហេតចរិយាគឺការប្រព្រឹត្តដោយមេត្តា4ប្រការនេះហៅថាពុទ្ធភូមិតែកសាងពុទ្ធភូមិគឺថាជាទីតាំងសម្រាប់ឲ្យ
ឲ្យបានជាប្រពុតណាភូមិៈគឺកន្លែងកើតភូមិៈគឺជាកន្លែងកើតណាទៀតកន្លែងកើតប្រពុតហើយប្រពុតភូមិហ្នឹងគឺថាឧស្សាហ៍ព្យាយាមបញ្ញាអធិដ្ឋានហើយនឹងហេតុចរិយាគឺមេត្តាការប្រព្រឹត្តជាប្រយោជន៍ដោយមេត្តាទាំងហើយអធិស្ស្រ័យរបស់ព្រះបរមពោធិសត្វនឹងមាន6ប្រការអធិស្ស្រ័យមាន6ប្រការនេះគឺជាអធិស្ស្រ័យរបស់ព្រះបរមពោធិសត្វគឺព្រះបរមពោធិសត្វតែងមានអធិស្ស្រ័យដើម្បីនេកខម្មៈនឹងមួយទី2មានអធិស្ស្រ័យបវិវេកៈគឺសេចក្តីស្ងប់ស្ងាត់ចាកពួកកណៈទី3មានអធិស្ស្រ័យមិនលោភទី4មានអធិស្ស្រ័យមិនក្រោធមិនក្រោធខឹងទី5មានអធិស្ស្រ័យមិនវង្វេងទី6មានអធិស្ស្រ័យដោយនិស្សរណៈថារលាស់រលាស់ខ្លួនចាកលោកអធិស្ស្រ័យ6ប្រការនេះព្រះអង្គទ្រង់សម្ដែងចំពោះព្រះអានន្ទនឹងអធិស្ស្រ័យដោយនេខមៈនោះព្រោះព្រះអង្គព្រះពោធិសត្វនឹងមានប្រកដីឃើញទោសរបស់កាមគុណមានប្រកដីឃើញទោសនៃកាមគុណហើយទើបមានអធិស្ស្រ័យអធិស្ស្រ័យគឺថាឧបនិស្ស័យរបស់ព្រះអង្គនឹងដែលសម្ងំដែលជាប់តាមសន្តាននៃចិត្តមកណាហ្នឹងគឺជាការសន្សំនៅគុណដល់ប្រសើរក្រៃលែងក្នុងសន្តាននៃចិត្តរបស់ព្រះអង្គនៅហ្នឹងហើយដែលព្រះអង្គមានអធិស្ស្រ័យដោយបវិវេកៈនោះគឺសេចក្តីស្ងាត់ព្រោះព្រះអង្គឃើញទោសក្នុងការច្បូកច្បល់ដោយពួកដោយកណ្ណៈការច្បូកច្បល់ដោយពួកដោយកណ្ណៈណាយ៉ាងព្រះអង្គមានអធិស្ស្រ័យដោយបវិវេកៈវិវេកគឺសេចក្តីស្ងាត់ចាកពួកកណ្ណៈហើយទី3ព្រះអង្គមានអធិស្ស្រ័យមិនលោភព្រោះព្រះអង្គឃើញទោសលោភៈមានទោសដល់ក្រៃលែងលោភៈជាសត្រូវខាងក្នុងលោភៈជាភ័យខាងក្នុងលោភៈគ្របសង្កត់បុគ្គលណាហើយបុគ្គលនោះគឺងងឹតដូចជាបុគ្គលខ្វាក់ភ្នែកគឺមានទោសច្រើនព្រះបរមពោធិសត្វឃើញទោសលោភៈនឹងឯងទើបមានអធិស្ស្រ័យមិនលោភហើយព្រះអង្គទ្រង់មានប្រកដីឃើញទោសតោសៈឃើញទោសតោសៈគឺការខឹងក្រោធនឹងឯងដែលការខឹងក្រោធនឹងជាសត្រូវជាអមិត្តជាបច្ចាមិត្តជាភ័យខាងក្នុងនាំមកនៅសេចក្តីវិនាសដូច្នេះទៅព្រះអង្គមានអធិស្ស្រ័យដោយការមិនខឹងក្រោធព្រះអង្គឃើញទោសនៃមោហៈអវិជ្ជាទៅព្រះអង្គមានអធិស្ស្រ័យក្នុងការមិនវង្វេងសម្បូរទៅដោយបញ្ញាក្នុងការស្ដាប់ក្នុងការសិក្សាក្នុងការរៀនចំណេះសិលសាស្ត្រមុខវិជ្ជាសពគ្រប់ទាំងអស់គឺមានអធិស្ស្រ័យឆ្លាតហើយសម្បីនៅក្នុងកំណើតជាសត្វក៏ដោយមានជាប់ឧបនិស្ស័យទៅហើយព្រះអង្គទ្រង់ឃើញទោសនៃលោកសន្និវេសសម្បីព្រះអង្គកសាងបារមីធัวអស់កាលទៅយូរទៀតមកនេះមិនមែនព្រះអង្គមិនឃើញទោសនៃលោកសន្និវេសទេឃើញពិតប្រកបប៉ុន្តែព្រះអង្គទ្រង់ករុណាសត្វលោកមិនមែនតែព្រះអង្គសប្បាយក្នុងលោកដើម្បី
នៅក្នុងលោកនឹងយូរតទៅទៀតមិនព្រមបានជាព្រះអរហន្តបរិនិព្វាននោះគឺមិនមែនរឿងមិនឃើញទោសរបស់លោកសានិវេរទេឃើញណាស់ឃើញហើយបានអនុត្តសត្វលោកនោះពេញទោសនៃលោកសានិវេរទើបព្រះអង្គមានអធិស្ឋានដោយការរលាស់ចោលចាកលោកមានអធិស្ឋានដោយនិស្សរណៈនឹងអធិស្ឋាន6ពុទ្ធភូមិ4មូលបនិធាន8ហើយចំពោះព្រះបជាកពុទ្ធវិញមូលបនិធាននឹងមាន5មិនស្មើនឹងព្រះសម្មាសម្ពុទ្ធបរមពុរិស័ទទេព្រះបជាកពុទ្ធនឹងគឺថាមូលបនិធានទី1កំណើតជាមនុស្សណាទី2ភេទជាប្រុសណាភេទជាប្រុសហើយចាប់តាំងអំពីព្រះសម្មាសម្ពុទ្ធជាកលណាទៀតដូចជាព្រះបរមពុរិស័ទអីហ្នឹងគឺថាឈប់កើតជាប្រុសរហូតដល់បងបានត្រាស់ណា4អសង្ខ័យមួយសែនកាប់ហ្នឹងគឺអត់ទោស4អសង្ខ័យមួយសែនកាប់ហ្នឹងគឺមានភេទជាប្រុសមានភេទជាប្រុសរហូតទោះជាកើតជាតេឆានក៏តេឆានឈ្មោលដែរគឺមិនកើតជាស្រីមិនកើតជាខ្ទើយអីទេដែលនៅជាប្រុសហើយព្រះវិជ័យកពុទ្ធគឺថាជាមនុស្សមួយភេទជាប្រុសទីហើយអត់មានការដល់ព្រមដៃហេតុទេគឺបានជួបនៅបកុលដែលអស់អាសវៈកិលេសអានឹងទី3បានជួបនៅបកុលដែលអស់អាសវៈកិលេសបកុលដែលអស់អាសវៈកិលេសហ្នឹងមិនចំពោះតែព្រះសម្មាសម្ពុទ្ធទេព្រះសម្មាសម្ពុទ្ធក្តីព្រះវិជ័យក៏ពុទ្ធក្តីហើយនឹងសាវករបស់ពុទ្ធក្តីដែលអស់អាសវៈកិលេសនឹងបានជួបហើយទី4គឺអធិការៈដែលជាការបរិច្ចាគហើយនឹងឆន្ទតាទី5នឹងព្រះវិជ័យក៏ពុទ្ធគឺព្រះអង្គដល់ព្រមទៅដោយគុណក្នុងការដែលប្រងបានជាព្រះវិជ័យក៏ពុទ្ធហើយគឺរិទ្ធអធិគឺរិទ្ធអធិគឺរិទ្ធនៅក្នុងពួកអភិញ្ញាហើយសមាបត្តិ8នឹងបដិសម្ពិទាផងដែរតែស្រកស្រោយជាងព្រះសម្មាសម្ពុទ្ធនឹងហើយដែលសួរថាព្រះវិជ័យកពុទ្ធអាចដើម្បីរលឹកជាតិបានគឺអាចរលឹកបានទេអាចរលឹកបានដោយសារវិជ្ជារបស់ព្រះវិជ័យកពុទ្ធដូចជាព្រះវិជ័យកពុទ្ធដែលជាកូនរបស់ព្រះនាងបទុមវតីនោះ500បទុមវតីមានកូន500កូននៅក្នុងគួរមួយកូនអាស្រ័យនឹងញើសនៅពេលដែលប្រសូតនោះជាសង្សេតិជាកំណើត499ហើយទាំង500កូននោះបានឃើញការឈូករុះរយត្រាស់ជាព្រះវិជ័យកពុទ្ធទាំង500អង្គហើយនាងបទុមវតីនឹងឯងដោយសេចក្តីសោកក្នុងការព្រាត់ប្រាសចាកកូនត្រូវបែកទ្រូងស្លាប់ហើយបានមកកើតជាកូនអ្នកស្រែកើតជាកូនអ្នកស្រែហ្នឹងព្រះវិជ័យកពុទ្ធស្គាល់ទេថានេះគឺជាម្ដាយរបស់យើងបានប្រុសម្ដាយនឹងឯងដោយទទួលនៅផតាហាអីចឹងហ្នឹងគឺអាចចាំបាននៅបុគ្គលនេះចិត្តមុននឹងជាណានាអីចឹងគឺ
អាចចាំបានណានៅក្នុងសំណួរសាសួររឿងព្រះតេជគពុទ្ធនេះគេសូមឲ្យបងថាប្រុសដែលសាសួរហ្នឹងបានជ្រាបខ្លះខ្លះប៉ុណ្ណឹងទៅហើយនៅមានសំណួរសាសួរទីព្រះអរហន្តសំណួរល្អល្អផងដែរប៉ុន្តែនឹងឆ្លើយតបទៅនៅក្នុងខ្សែអត់ក្រោយនឹងគឺដើម្បីបញ្យល់សេចក្តីទាំងអស់នេះទុកក្នុងខ្សែអត់សម្រាប់អ្នកដែលបានស្ដាប់ក្រោយក្រោយហ្នឹងមិនចាំបាច់ស្ូវឆ្ងល់ពេកណាកណ្ណាគុណម្ចាស់មានប្រកដីអប់រំចម្រើនសតិប្បដ្ឋានប្រព្រឹត្តទៅដើម្បីអរិយមគ្គអង្គ8ប្រការណាទៀតដែលយើងបានជាសាវករបស់ព្រះសម្មាសម្ពុទ្ធទៀតនឹងអរិយមគ្គអង្គ8ប្រការបើនិយាយតែម្យ៉ាងគឺថាជាធัวដែលគួរចម្រើនឬថាជានិយានិកធัวនឹងហើយបើនិយាយពីរយ៉ាងគឺសមថៈនិងវិបស្សនាសមថៈញាណនិងវិបស្សនាញាណនឹងមានសម្ដែងនៅក្នុងអត្ថកថាសច្ចវិភ័ងណាទេនឹងសម្មាទិដ្ឋិសម្មាសង្កប្បៈជាវិបស្សនាញាណនៅអង្គ6ទៀតនឹងជាសមថៈញាណនឹងសូមកណ្ដាលគុណចាស់ញាតិញោមបានជ្រាបអំពីរឿងសមថៈវិបស្សនាគឺនៅក្នុងអរិយមគ្គប្រកបដោយអង្គ8ប្រការនឹងឯងនឹងដែលបុគ្គលបានសម្រេចនៅអរិយមគ្គអង្គ8ប្រការនឹងដោយការចម្រើននៅសតិប្បដ្ឋាន4ណាបានអរិយមគ្គអង្គ8ប្រការគឺបានសមថៈបានវិបស្សនាទាំងវិបស្សនាញាណកំចាត់បង់នៅកាមសកលិកានិយោគៈណាឯចំណែកសមថៈ